ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាដែលមានចំណងជើងថាយ៉ែមស្រីពេជ្រខាត់លុយធំត្រៀមទៅដើរលើកំរាលព្រំក្រហមនៅកូរ៉េចាចាតារាសម្ដែងស្រីអែមស្រស់យ៉ែមស្រីពេជ្របានឲ្យដឹងថានាងបានខកខានការថតភាពយន្តជាច្រើនរឿងមកហើយពលគឺតាំងពីដើមឆ្នាំ2021មកម្លេះ ដោយសារតែមានបញ្ហាសុខភាពព្រោះកើតអាឡែស៊ីនៅលើផ្ទៃមុខដោយសារតែនាងបានថតកូនច្រើនហើយតម្រូវផាត់មុខច្រើនដងពេកក្នុងមួយថ្ងៃមួយថ្ងៃស្រីពេជ្រថាយ៉ាងហោចណាស់ក៏ត្រូវរងចាំដល់ឆ្នាំ2021ឯណោះទើបអាចវិលត្រឡប់មករកការថតសម្ដែងដូចមុនវិញបានព្រោះនាងទៅជួបគ្រូពេទ្យជំនាញលោកវិជ្ជបណ្ឌិតថាព្យាបាលឲ្យជាសិនទៅ នាងថាតាមរយៈការថតអឹមវីនិងភាពយន្តកន្លងមកនាងមិនដែលមានអ្នកមេតអាប់ផ្ទាល់ខ្លួននោះទេគឺនាងផាត់មុខដោយខ្លួនឯងហើយដឹងថាផាត់ច្រើនដងពេកទើបទៅជាកើតជំងឺអាឡែស៊ីពេញផ្ទៃមុខបែបនេះទោះជាយ៉ាងណាស្រីពេជ្រថាសុខភាពជារឿងសំខាន់អញ្ចឹងការខាតបង់ ថតភាពយន្តជាច្រើនរឿងរួមទាំងបាត់ថវិកាចំណូលពីសិល្បៈផងនោះទុកមួយឡែកសិនព្រោះក្រោយពេលព្យាបាលជំងឺនេះហើយនាងកងតែមានការងារសិល្បៈដូចដើមវិញទេទោះជាយ៉ាងស្រីពេជ្រមិនទាន់ទទួលថតសម្ដែងភាពយន្តឡើងវិញក្តីប៉ុន្តែនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2020នេះនាងនឹងហោះទៅប្រទេសកូរ៉េខាងត្បូង ដើម្បីទៅចូលរួមក្នុងកម្មវិធីពានរង្វាន់ល្ខោនអន្តរជាតិទីក្រុងសេអ៊ូលដែលរួមដំណើរជាមួយតារាសម្ដែងបីដួងទៀតគឺតេងលក្ខណាទេពកញ្ញានិងសេងស្រីនាងនាងថាកម្មវិធីនោះជាវេទិកាអន្តរជាតិបន្ទាប់ពីហូលីវូដហើយនាងស្គាល់បងស្រីម្នាក់ជាជនជាតិខ្មែរដែលមានស្វាមីជាជនជាតិកូរ៉េបានដឹកនាំតារាសម្ដែងខ្មែរ អាចទៅចូលរួមវេទិកាកម្រាលព្រំក្រហមនោះហើយក្នុងចំណោមតារាខ្មែរទាំងបួនរូបបើតារាណាម្នាក់ជាប់ពាននោះនឹងត្រូវបានពានរួមទាំងការថតភាពយន្តរបស់កូរ៉េតែម្ដងប៉ុន្តែស្រីពេជ្រថាអ្នកដឹកនាំភាពយន្តកូរ៉េអាចនឹងជ្រើសរើសតារាខ្មែរយើងរូបណាដែលគេគិតថាអាចលេងរឿងភាពយន្តរបស់គេបាន ទោះជាតារានោះមិនបានពានក៏ដោយនាងបន្ថែមថាសម្រាប់រូបនាងភាពយន្តដែលយកទៅប្រកួតក្នុងកម្មវិធីនោះមានពីររឿងគឺរឿងសង្សារមួយខែពីរខែនាងថតឲ្យហងមាសនិងរឿងភ្លើងស្នេហ៍ភ្លើងចិត្តថតឲ្យទូរទស្សន៍បាយ័នប៉ុន្តែនាងមិនហ៊ានរំពឹងថានឹងទទួលបានពានមុនកម្មវិធីមកដល់នោះទេ ព្រោះថាបេតិកានោះមានជាង80ប្រទេសចូលរួមយ៉ែមស្រីពេជ្រជាអតីតប្រសិទ្ធដែលពូកែសម្ដែងតួការឆ្នាឆ្នាំតែនាងថាក៏អាចសម្ដែងជាតួទឹកភ្នែកបានដែរតែតងរឿងបេះដូងវិញស្រីពេជ្រធ្លាប់និយាយថានាងចរិតដូចប្រុសអញ្ចឹងពិបាករកសង្សារដូចគេមកបណ្ដើណាចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា